ណាពូហូបទឹកសិនណាពូណែក្រែងលោអួលបាយពេលយើង អត់ទេបាយហ្នឹងបានបកាសក៏ហូបតែបើទឹកក៏មកដល់1000ដែរអា500វាធំដូចធំជិតស្អុយហ្នឹង អូ អត់ដែរផឹកទេនេះដែរអត់ទេអត់ទេបឹកតាដល់1000នេះវាគេថាវា អត់កើតណា ឯងធំក្ដុងណា អូយអៀនខ្លួនឯងកញ្ជុំ អូថៃងៀតអូ ថៃងៀតពូហូបមួយបាយទៅ អត់បានទេមួយតែវាហ្នឹងលេបអត់ចូលហ្មង ហា៎មិនចឹងពូពូហូប នេះ មិនបានចឹង ពូ អីគេហ្នឹងពូរបស់វិញមកពីផ្ទះហ៎ នេះកាភ្លើមកហ្នឹងកោបហ្នឹងទឹកស្អ៊ីវនេះគុណហ្នឹងសិតវីតាមីនសារជាតិរ៉ែ ពូ មើលបងពូសុំហូបបាយមុខដោះហ្នឹងផង អូយអត់អីទេពូហើយនិយាយពួកឯងហូបការដែរបើធំសម្រាមនៅចិត្តហ្នឹងហ្នឹងធំក្លិនងាប់ហី មានអីមួយពូអ្នកសម្រាមណា រ៉ាមហ្នឹង អើយ បើអត់ធំសម្រាមបែរអត់ចូលទេវានៅសម្រាមរងៃអារម្មណ៍ដិតជួបហ្មង អើយឥឡូវចេះហើយមីអូនពូចូលក្នុងហូបបាយឲ្យស្រួលបួសទៅនឹងអង្គុយនៅហ្នឹងទៅអីក្តៅផងអីផង ហូបមុខចាន់នេះបានហើយមុនថារកសុំដែរប៉ុន្តែធ្វើអត់មានឃើញអាណាអឹតបានមកសោះ មិនបានអីហូបបាយហ្នឹងហ៎ពូ នេះទឹកស្អ៊ីវ អូ ស្អ៊ីវ តួមកនេះតិចមើលកូនទៅយកត្រីឲ្យអើបាចេះខ្លួនឯងដឹងឯនៅហ្នឹងសិនណាយ៉ាងម៉េចទៅយកណែយកត្រីងៀតឲ្យពូកញ្ជុំ អូថៃងៀតអូ ត្រីងៀតពូហូបមួយបាយទៅ អត់បានទេមួយតែវាហ្នឹងលេបអត់ចូលហ្មង ហា៎មិនចឹងពូពូហូប នេះ មិនបានចឹង ពូ អីគេហ្នឹងពូរបស់វិញមកពីផ្ទះហ៎ នេះកាភ្លើមកហ្នឹងគឺកោបហ្នឹងវាដូចវារងៃទៅមិនដឹងបានស្អីឆ្ងាញ់រើសដែរទៅស្អី ចាសិតផ្លូវមាត់ បើត្រីងៀតហ្នឹងចប់បាត់ហើយអួតណែនប៉េះក ចា មក មែនតាត្រីងៀតណែនកមកកូនយកត្រីងៀតយើងទៅវិញយកទៅទុក តែភ្លើមន់ទិញមកចោលរហូតតែតែស៊ីរហូត សិតផ្លូវមួយតួយកទឹកឲ្យម៉ែតិចមកកូន ហ្នឹងហ៎ ណាពូហូបទឹកសិនណាពូណែក្រែងលោអួលបាយពេលយើង អត់ទេបាយហ្នឹងបានបកាសក៏ហូបតែបើទឹកក៏មកដល់1000ដែរអា500វាធំដូចធំជិតស្អុយហ្នឹង អូ អត់ដែរផឹកទេនេះដែរអត់ទេអត់ទេបឹកតាដល់1000នេះវាគេថាវា អត់កើតណា ឯងធំក្ដុងណា អូយអៀនខ្លួនណាណែយកទៅវិញខ្មាស់គេងហា ញ៉ាំហ្នឹងកូនបើកូនខ្ញុំដែរបើអត់បាក់កាសស្បែកចូលទៅ អូយអញ្ចឹងទៀតណោះប្របីណាពូណាចាមើលកូន មានធុងដាក់ផ្លាស្ទេហ្នឹង មានអូយភ្លេចមើលអូមានធុងដាក់អេធុងតកទៀត ចឹងតែប៉ុណ្ណឹង តែពូបវិចមុងហែងខ្នើយមកទៀត មានណានៅក្នុងនោះនៅក្នុងនោះ ទៀត យប់ណាដេកហ្នឹងយើងទៅដើររកស៊ីមកកំ pl េហ្នឹង ចា មករស់មករស់មកដូចគេឯង ចាអើយពូឲ្យជីវិតចេះខំទៅ ហ្នឹងហើយតស៊ូនៅមានណាគេចាំចឹង ចា អត់មាននៅស្អីទេ ល្អណាស់ណាពូហូបបាយចិត្តហើយអូនហើយយកផ្លែឈើឲ្យពូតិចមកកូនហើយហត់ទឹកស្អៀវទេពូ ចង់ផ្អែកជ្រុលវាចង់ជ្រុលមក ណាពូពូឲ្យហូបបាយហើយនេះក្មួយញ៉ាំបាយហើយញ៉ាំនេះទៅស្វាយនេះទៅវាល្អចាម៉ែខ្ញុំទៅបេះមកពូពីដើមមកឆ្ងាញ់ឆ្ងាញ់ណា ពូប្រាប់ណាស្វាយសិតប្រាប់ឆ្នាំពូមិនដែរហូបទេអត់ហូបទេនេះ ចឹងហូបអី បាយហើយបើក្មួយឯងចង់បានសុខភាពល្អហូបចេកអានេះវាជំនួយកាពះ ចា យល់ទេស្វាយមើលគិតមើលថាស្វាយណាទុំខែហ្នឹង ចា ព្រោះឯងក្នុងការរស់នៅមុនហូបចុកទៅចារណាផងថាតើស្វាយនេះវាមានឆ្នាំអត់ អូ ហើយបើអាចចេកនេះវាធម្មជាតិ ចា ហើយនឹងហូបវាជំនួយកាពះហើយស្វាយនេះអូនឯងតែដាក់ច្រើនព្រលឹមឡើងដល់ហូបវាអាចបាញ់ស្វាយលើហ្នឹង និយាយទៅពូចេះដល់ជាងខ្ញុំឆ្ងាយ នៅទៅមិនវាការរស់នៅយើងវាតាមគេតាមឯងហូបចេក ចាហូបចេកសុខភាពល្អ ខ្ញុំក៏ញ៉ាំ ចាអូពូខ្ញុំសុំសួរតិចមើលកូនពូមិនដែររៀននៅណាអីនៅណីពូបានរៀនអត់ទេមក រៀនតារៀនតា រៀនហ៎ បាទរៀនមួយខែមួយឆ្នាំបងគេជិត1000ហើយណាចុះកូនមួយឯង អូយកូនខ្ញុំអាតួមិននេះចាប់ហ្មងពូហើយរៀនបង្កើតសិស្ស30នាក់ណាពូវាជាប់លេខ29ណាវាចង់គេអីហ្នឹងអញ្ចឹងកើតទេ អាហ្នឹងវាពាក់ព័ន្ធខួរក្បាលមិនពាក់ព័ន្ធរឿងមុខរបររឿងមានក្រទេ ចា តែមិនឲ្យកូនខំប្រឹងប្រែងរៀនសូត្រធំឡើងគ្មានកំណើតទេដល់នេះគ្មានកំណើតមកកន្លាយវាមក អេពូ លោកបើកូនពូនិយាយត្រង់ទៅមកពីសាលាមិញតា ចា ទៅសាលាគេឲ្យគ្រូកតេរើងមកមុនហ្នឹងបន្តិចថាឲ្យទៅយកបានតាសើ បានបាន នេះកូនកណ្ដាលយកឲ្យមិញមើលកូនក្នុងនោះ អូយបានបានតាសើទៀត បាទកូននេះវារៀនបកែ អូ ទៅសាលាមិញកតេហៅថាកូនពួកឯងរៀនបកែរៀនខ្លានហើយគេឲ្យទទួលនេះអាមិនកាំងហ្វ្រិចគេអីណា ចា ហ្នឹងណាលេខ1 លេខ1 មិនអត់កំណត់ថាមិញទេ ចា ដោយសារវាអត់ រៀនណាធម្មតាមនុស្សខួរក្បាលប៉ុណ្ណឹងគ្នាក៏សំខាន់ប្រឹងប្រែងរៀនសូត្រហើយយើងជាពុកម្ដាយហ្នឹងត្រូវអប់រំវាផង ចា មកណាលេងហ្គេមត្រូវលេងហ្គេមមកណាត្រូវរៀនត្រូវរៀនហើយក្នុងការស៊ីចុកហូបបាយហូបអីក៏ដោយបងចង់ប្រាប់ថាយើងមានបណ្ណាក៏ដោយយើងត្រូវគិតពីសុខភាពយើងផង ចា ហើយចេះស៊ីចេះស៊ីបានចេះស៊ីស៊ីអត់គិតណាហ្នឹងស៊ីងាប់ខ្លួនឯង ចា ហើយជំងឺវាអត់ខ្វះថារឿងមានក្រទេសំខាន់តែឈឺងាប់ ចាតែឈឺពិបាកឯង ពូដើរថ្ងៃហ្នឹងមិនបាច់ហាត់ប្រាណទេមួយថ្ងៃចង់20គីឡូដាក់អស់ទេ ចាតែពេលយូរទៅដូចហាត់ប្រាណដែរ អញ្ចឹងពូដូចជាឯងដែរពូសុំទៅមុន ចាចា ជាប់ម៉ួយនៅចាំយកកំប៉ុងនោះ មកខ្ញុំជួយខ្លះហី នេះបាច់ទៅមួយទឹកមកថាមើលថាសុខភាពផងមួយអើយ ចាមិនអីទេពូ កូនដាក់លើកដាក់ក្នុងអធម្មភេទចៈយើងមក ខែតិចខែអី នេះរូបខែល្ងាហើយវាព្រឹកជើង ចា យើងអត់មានលុយទិញលេលៀបគេយើងដាក់សំជើងនេះមកវាកៅស៊ូលដាក់កូនដាក់ចុះ មីអូនមានស្រោមជើងក្អាកអីគ្រប់គ្រាន់ទេណាពូ មកអេមកអេ អូ ថ្ងៃណាតនេះអញ្ចឹងទៅខ្ញុំដើររើសបកកំប៉ុងសិតក្រូសេ ចូល វ៉ាត់កនេះ ចានេះចឹងហើយពូគេថាថ្លៃធ្នូណាពូណា នេះអត់មានថោកទៀតទេ ចា មួយឯងផឹកបកាពួកឲ្យមកកំប៉ុង អូយអត់អីទេចាអត់អី តែកូនដាក់នៅនេះមកកូនបើឲ្យឡើងអង្គុយលើហ្នឹងមកឡើងអង្គុយមកទៅសិនហ្នឹងក្មួយ ចាទៅសិនណាពូ ហើយលោម៉ួយវាចាំហ៎ ចាមើលចាំមើលផ្ទះខ្ញុំមានសបកកំប៉ុងអីខ្ញុំទុកឲ្យពូ នេះអរគុណណាស់មួយ។